តែពេលនោះនាងទាំង12កំពុងតែមានគាត់ក្នុងពោះម្នាក់មួយអីនេះគោហ្នឹងកូនអើមានកូនអត់មានកូនណាបងប្អូនអាចដឹងបើយចៅចាំចាអត់មានអរគុណគេទេអរគុណដែលស្ដាប់នេះរហូតដល់ពុទ្ធិសានចេញទៅទាំងកដាយុបកងរៃគាត់ទៅតាមគាត់ថា please stop baby please stop wait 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 គាត់ទៅចឹងហ៎ don't leave me aloneកំទុកអូនឲ្យនៅតែឯងឲ្យកោប៉ុន្តែរឿងនឹងបែកទ្រូងបែកឆ្លាមមិនសែតរហូតដល់ស្លាប់មិនអានឹងរឿងរបស់គាត់ទេសឹងខោទៅអត់ចេះអត់ចេះចង់រស់យើងកងរៃអត់រឿងមកដល់ឯងទេគ្រូយល់បានយើងមើលមករឿងមករឿងប៉ុណ្ណឹងយើងអាចលើកឧទាហរណ៍បានដល់5 6ចំណុចតែបើយើងអត់វិភាគហូរចាញ់ឃើញទេបានកតាញូនឹងអូនចਿੰចਿੰញកតាញូមួយអត់យ៉ាងណែយើងនិយាយអំពីរឿងភ្នំនាងកងរៃឥឡូវឲ្យអូនស្រីលក្ខកត់ឡើងអញភីហ្មងអញភីអត់អញនិយាយមើលមកគ្រូអត់តែអូលីសាជាសាក់ស្អីអង្គឃើញអាគ្រូស្ដីឲ្យតិចតួធ្វើឯងសើអញភីប្រឡំដាក់និយាយឈ្មោះខ្លួនឯងហ៎សេឆៃខ្លួនឯងនិយាយបានអូនដាក់ដាក់សួស្ដីអញ្ចឹងអូនសួស្ដីទៅអូនមើលកាមេរ៉ាគ្រូផងណាចាប់តែ Hello បាច់ Hello ទេអាពេកតាមេបសួរចាជុំមេបសួរលោកគ្រូនឹងនិយាយសួរទៅទៅអីគួរចិត្តតិចអើអូនមើលកាមេរ៉ាដាក់កគ្រូហីអំបាច់ចូលមកអីទេអ្ហាអូនតាថ្ងៃនេះខ្ញុំសង្ខេបរឿងភ្នំនាងកងរៃដោយតទៅអូនចង់ថាស្អែកបានទេអាដោយតទៅហ្នឹងតាំងតាអ៊ីនធឺណិតស្លូអឺកាលពីព្រេងនាយមានប្តីប្រពន្ធពីរនាក់ជាសេដ្ឋីប៉ុន្តែគ្មានកូនសោះថ្ងៃមួយគាត់បានទៅបន់ស្រន់នៅខ្ទមអ្នកតាក្បែរផ្ដែក្បែរដើមជ្រៃបន្ទាប់មកគាត់ក៏បានកូន12នាក់សុទ្ធតែស្រីទាំងអស់តាំងពីពេលនោះមកគាត់ក៏បានធ្លាក់ខ្លួនក្របន្តិចម្ដងបន្តិចម្ដងរហូតដល់គ្មានអាហារសម្រាប់ចិញ្ចឹមកូនហើយគាត់ក៏សម្រេចចិត្តយកកូនទៅប្រោះចោលនៅក្នុងព្រៃជ្រៅបន្ទាប់មកកូនទាំង12ក៏ដឹងថាឪពុកម្ដាយបោះបង់ចោលក៏យំខ្លាំងហើយដើរទៅចែកតែដើរទៅរហូតដល់ពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់នគរយៈរបស់នគរនាងសន្ធមារនគរយៈនឹងឈ្មោះអីនាងយៈនឹងឈ្មោះអីសន្ធមារអូខេបន្ទាប់មកនាងយៈសន្ធមារក៏ប្រែកលាខ្លួនជាមនុស្សហើយមកយកនាងទាំង12ទៅបំរើកូនរបស់នាងឈ្មោះនាងកងរៃនៅឯនគរយៈមិនយូរប៉ុន្មាន
នាងទាំង12ក៏ដឹងថាខ្លួននៅនគរយក្សក៏នាំគ្នារត់ចេញរហូតដល់នគររហូតដល់នគរមួយរបស់ព្រះបាទរដ្ឋសិទ្ធព្រះបាទរដ្ឋសិទ្ធបានឃើញសម្រស់នាងទាំង12ស្រស់ស្អាតក៏ទទួលយកនាងធ្វើជាព្រះអគ្គមហេសីជាប្រពន្ធចាប្រពន្ធព្រះអគ្គមហេសីប្រពន្ធមិនយូរប៉ុន្មានដំណឹងនេះក៏បានលឺទៅដល់នាងសន្ធមារនាងសន្ធមារមានខំជាខ្លាំងក៏បានប្រែកលាខ្លួនធ្វើជាស្រីស្អាតមកតាក់ចិត្តព្រះបាទរដ្ឋសិទ្ធរហូតដល់បានក្លាយជាប្រពន្ធរបស់ព្រះបាទរដ្ឋសិទ្ធអូខេហើយថ្ងៃមួយនាងក៏បានធ្វើពុតជាឈើហើយឲ្យរាជពេទ្យនឹងប្រាប់ព្រះបាទរដ្ឋសិទ្ធថាត្រូវការផ្នែកនាងទាំង12ដើម្បីព្យាបាលខ្លួនហើយព្រះបាទរដ្ឋសិទ្ធក៏បានឲ្យគេឈ្គាលផ្នែកនាងទាំង12ប៉ុន្តែតែពេលនោះនាងទាំង12កំពុងតែមានគាត់ក្នុងពោះម្នាក់មួយហើយនេះគោហ្នឹងកូនអើមានកូនអត់មានកូនណាបបយ៉ាដឹងបើយនាងកូនម្នាក់មួយនៅក្នុងពោះប៉ុន្តែនាងទាំង12បងនាងទាំងបងនាងពៅសត្វតែគេឈ្គាលផ្នែកទាំងពីរតែនាងពៅឈ្គាលតែម្ខាងឯងដោយសារតែបងរបស់នាងចាក់ផ្នែកត្រីហ្នឹងទាំងពីរតែនាងពៅចាក់តាមចំហៀងហើយតើបានគេឈ្គាលផ្នែកហ្នឹងទាំងនាងពៅតែមួយចំហៀងហើយយកទៅដាក់នៅក្នុងល្អាងមួយនៅព្រៃជ្រៅបន្ទាប់មកទៀតនៅទីនោះអត់មានអាហារមានអីទាំងអស់ហើយយូរទៅក៏បាននាងទាំង12ក៏កើតកូនមកកើតកូនមកហើយបងរបស់នាងពៅពេលកូនកើតមកភ្លាមហ្នឹងចាប់កូនហ្នឹងឆៃអស់ហ្មងស៊ីណាអូនស៊ីស៊ីកូនស៊ីអស់ប៉ុន្តែនាងពៅក៏បានយកកូនរបស់នាងទុកលាក់ហើយដោយសារតែកូននាងរបស់នាងពៅហ្នឹងព្រះពោធិសត្វមកចាប់កំណើតហើយនាងពៅបានដាក់ឈ្មោះថារទ្ធិសែនអស់រយៈពេល7ឆ្នាំទៅរទ្ធិសែនក៏ធំពេញវ័យហើយក៏សម្បដាយឡើងទៅលើដើម្បីស្គាល់មនុស្សដើម្បីឃើញមនុស្សខាងក្រៅពេលនោះក៏មានព្រះអិនមួយដាក់បានជប់មន្តវេទមន្តជប់មន្តវេទមន្តហើយបានជួយថែតាមថែរក្សាពុទ្ធិសែនពេលឡើងទៅដល់លើនឹងពុទ្ធិសែនក៏បានជួបនឹងក្មេងៗមួយក្រុមក្មេងៗក៏បានបបួលរទ្ធិសែននឹងជល់មន្តថាបើពួកគេបើពួកក្មេងៗឈ្នះពុទ្ធិសែននឹងធ្វើតាមពួកគេអើបើពុទ្ធិសែនឈ្នះពុទ្ធិសែនសុំតែបាយ12កញ្ចប់ប៉ុណ្ណោះបន្ទាប់មកពុទ្ធិសែនក៏ឈ្នះហើយក៏បានចុះបើពុទ្ធិសែនចាញ់បើពុទ្ធិសែនចាញ់ពុទ្ធិសែននឹងធ្វើតាមពួកគេដែលពួកគេចង់បានចង់ផានបន្ទាប់មកពុទ្ធិសែនក៏ឈ្នះហើយបានយកបាយ12កញ្ចប់ទៅឲ្យម្ដាយយកបាយ12កញ្ចប់ទៅឲ្យម្ដាយហើយបងរបស់នាងពៅក៏ឆ្ងល់ថានាងពៅបានមកពីណាហើយនាងពៅក៏បានរៀបរាប់ថាខ្លួនបានទុកកូនដល់ពេលកើតមកអត់ទាន់បានចូលធ្វើជាចំណីបន្ទាប់មកទៀតរឿងដែលពុទ្ធិសែនលែងឈ្នះក្មេងៗជាច្រើនដងហ្នឹងក៏បានល្បីល្បាញទៅដល់ព្រះបាទរដ្ឋសិទ្ធព្រះបាទរដ្ឋសិទ្ធក៏បានឲ្យគេក៏បានឲ្យអាមាត្យហ្នឹងទៅយកពុទ្ធិសែនមកជួបខ្លួនពេលនោះពេលគាត់ទៅពុទ្ធិសែនមកជួបខ្លួនហ្នឹងក៏បានព្រះសង្ឃក៏បាននិយាយថាទូព្រះបង្គំមិនដឹងច្បាស់ទម្លាប់ក្នុងរាជវាំងទេហេតុនេះហើយសូមព្រះអង្គរាជទានតឲ្យទូព្រះបង្គំផងហើយពេលនោះព្រះបាទរដ្ឋសិទ្ធក៏ពេញចិត្តហើយក៏ពេលនោះពួកគេក៏បានលែងល្បែងអុកលែងអុកប៉ុន្តែដោយសារតែព្រះរដ្ឋសែនមានព្រះអង្គតាមការពារក៏
អឺក៏លែងឈ្នះព្រះរតិសាអឺព្រះរតសិទ្ធអឺបន្តមកទៀតក៏ដោយសារតើឃើញក្មេងខ្លាំងអញ្ចឹងទៅក៏បានឲ្យអាមាទៅស៊ើបថាជាកូនរបស់អ្នកណាបន្តមកអឺព្រះអង្គក៏ដឹងថារតិសានជាកូនរបស់នាងពៅហើយក៏ដឹងថាជាបុត្ររបស់ខ្លួនក៏ឲ្យអាមានឹងនាំរតិសានមកជួបខ្លួនហើយទទួលស្គាល់ថាជាបុត្ររបស់ខ្លួនមិនយូរប៉ុន្មានរឿងដែលថារឿងដែលពុទ្ធិសានជាបុត្ររបស់ព្រះបាទរតសិទ្ធក៏បានលើទៅដល់នាងសន្ធមារនាងសន្ធមារក៏បានមកដល់នគរហើយធ្វើដូចជាស្រឡាញ់ពុទ្ធិសាននឹងធ្វើដូចជាកូនបង្កើតអញ្ចឹងប៉ុន្តែពេលដែលពុទ្ធិសានធំពេញវ័យនាងក៏បានចង់សម្លាប់ពុទ្ធិសានដោយបានប្រាប់ពុទ្ធិសានឲ្យទៅនគរយៈយោសាឲ្យទៅនគរយៈដោយរដ្ឋាយកដើម្បីព្យាបាលជំងឺព្រះបាទរតសិទ្ធបន្ទាប់មកអឺពេលនោះពុទ្ធិសានបានយកសេះមួយដែលអាចដែលមានខ្លាំងកម្លាំងខ្លាំងពូកែចេះអាចចេះនិយាយភាសាមនុស្សហើយអាចហោះហើរបានឈ្មោះថាមណីកែវឈ្មោះថាមណីកែវដើម្បីជិះទៅនគរយៈនាំសារនោះទៅដល់ពាក់កណ្ដាលផ្លូវក៏បានឈប់សម្រាកហើយសេះនោះក៏បានជិះសំដៅទៅដល់ខ្ទមអ្នកតាមួយខ្ទមអីសៃតំអីសៃហើយអីសៃក៏បានឃើញអសានោះហើយក៏បានបកប្រែភាសានោះថាបើពុទ្ធិសែនមកដល់យប់ត្រូវស៊ីទាំងយប់មកដល់ថ្ងៃត្រូវស៊ីទាំងថ្ងៃទៅជាបើពុទ្ធិសែនទៅដល់យប់រៀបការទាំងយប់បើទៅដល់ថ្ងៃរៀបការទាំងថ្ងៃជាមួយនាងកងរៃគាត់តែពុទ្ធិសែនទៅដល់ភ្លាមនាងកងរៃបានអានសាររបស់នាងសន្ធមារហើយក៏បានរៀបចំអភិសេកហើយពុទ្ធិសានក៏បានសើចនៅនគរយៈនោះអស់យៈពេលមិនយូរប៉ុន្មានដោយសារតែនាងកងរៃនឹងស្រឡាញ់ពុទ្ធិសានជាទុកចិត្តក៏បានប្រាប់ពីប្រស័យផ្នែកនិងឋានព្យាបាលផ្នែកនិងផ្សេងទៀតដែលតាក់ទងនឹងដូចជាឋានបោះទៅខ្លាយជាទឹកនិងឋានបោះទៅខ្លាយជាភ្នំហើយពេលនោះជាឱកាសល្អរបស់ពុទ្ធិសានក៏បានលួចទៅយកប្រស័យផ្នែករបស់នាងទាំង12នឹងឋានព្យាបាលហើយក៏បានលួចយកទៅទាំងយុបត្រិតពេលនោះនាងកងរៃក៏ដឹងក៏បានតាមពុទ្ធិសានតែតាមមិនទាន់ដោយសារតែសេះមនីកែវហោះយ៉ាងលឿនមានអំណាចហោះយ៉ាងលឿនទៅក៏តាមមិនទាន់ហើយនាងក៏បានយំសោយសោកអស់ខ្សោយទៅខ្សោយទៅរហូតដល់ស្លាប់នៅទីនោះបន្ទាប់មកពុទ្ធិសានក៏បានទៅដល់នគរដោយសុវត្ថិភាពហើយបន្ទាប់មកទៀតក៏បានយកឋានក្នុងផ្នែកទៅព្យាបាលព្រះមេដានិងមេដាធំទាំង12ហើយក៏បានសម្លាប់យៈសន្ធមារហើយបានពីណាសម្លាប់ពុទ្ធិសានក៏បានសម្លាប់នឹងសន្ធមារបានសម្លាប់នឹងសន្ធមារហើយក៏បានសោយរាជ្យដំណរពីព្រះបិតាហើយបានរួមសឹកទុកជាមួយគ្នារហូតដល់សគត់ទៅស្លាប់ទៅសគត់ទៅចោលចាំហើយចាអមមានអរគុណគេទេអរគុណដែលស្ដាប់នេះអនភ័យអ្ហ៎ពេលដូចវ៉ាន់ដាហ្នឹងទៅដល់បាត់ទៅថតណោបាត់ថាដល់ប៉ណ្ដឹងទៅក៏ទៅចឹងចឹងអនភ័យមើលទៅតែពុតពួកយើងនេះឡើងប្រេសិនធ្វើបទបង្ហាញម៉ងអង់គ្លេសក៏គោកតែដល់ពេលមកថែមសមាជិកដល់20នាក់ភ័យបដ ாய் អញ្ចឹងសង្ឃឹមថាអ្នកដែលចេញទៅមុនដោយសារគាត់ប្រឡងព្រោះមិញនេះមានអ្នកចេញទៅមុនហ្នឹងប្រឡងអង់គ្លេសអញ្ចឹងហើយសង្ឃឹមថាគាត់នឹងមើលវីដេអូនឹងឡើងវិញអូនឥឡូវអូនដែលស្ដាប់មកមិញណាអូនឃើញរឿងនេះអូនសិលៈស្រាវជ្រាវមកដូចជាវែងជាងអ្វីដែលយើងធ្លាប់ដឹងមែនទេ
ដូចជាវែងជាងអ្វីដែលយើងធ្លាប់ដឹងអូនអញ្ចឹងនៅពេលដែលអូនលើកមកបែបនេះអ្នកដែលស្ដាប់គ្រូជឿថាយល់រឿងបានច្រើនអញ្ចឹងចំណាញ់មករឿងឲ្យតែយើងទទួលខុសត្រូវបែបនេះបានមករឿងដល់ស្អែកអ្នកទទួលខុសត្រូវមករឿងទៀតបានមករឿងទៀតយើងសម័យខ្លួនស្អីទៀតមិនបាច់អានរឿងនឹងឯងមកស្ដាប់យល់ហ្មងជាផ្លូវការអន្តរណេះអញ្ចឹងហើយមួយទៀតអ្នកដែលឡើងមកនិយាយអូនអាចសរសេរក៏បានដែរតែមិញវាជ្រុលហើយគ្រូខ្ជិលសរសេរឈ្មោះរបស់តួអង្គមួយចំនួនហើយគ្រូសំលុបខាងនេះដោយសារគ្នាយើងមិញនេះពេលអូនស្រីលក្ខកំពុងតែនិយាយគ្រូឃើញគ្នាយើងណូតដែរសរសេរណាគាត់ចំណាំណាឥឡូវយកឈ្មោះអីសន្ធមេសន្ធមេហ៎សន្ធមេសន្ធមេអីមកសន្ធមេអឺរឿងនេះគឺរឿងហ៎មានមើលនៅក្នុងណាក្នុងឈើឲ្យដល់ក្នុងឈើឲ្យដល់រឿងភ្នំនាងកង្រៃអូនសន្ធមេសន្ធមេអញ្ចឹងយៈឈ្មោះសន្ធមេអញ្ចឹងនឹងជាតួអង្គយៈនៅនគរយៈណាហើយកង្រៃកូនពីណាអាកូនសន្ធមេនេះអោយើងមើលស្ដាច់ស្ដាច់ឈ្មោះអីហ៎រដ្ឋសិទ្ធគោសំសួរតែពេលនោះមានកូនមានសន្ធមេនោះមានកូនជាមួយនឹងព្រះបាទរដ្ឋសិទ្ធបានទីកូនមានកូនដែរមិនអរចាំតិចអិនចាំតិចចាប់ដោះស្រាយចំនួនគេកននេះអិនគូយើងឈ្មោះបន្តិចអិនហើយចាំលេចណាចាំឆ្លើយរដ្ឋសិទ្ធនេះគ្រូឃើញនៅក្នុងសភៅបោះក្រមជំនុំទំនៀមទម្លាប់ខ្មែរភាគ5គេទៅសេអត់មានស្អីទេតែកន្លែងខ្លះក៏ទៅសេមានស្អីអញ្ចឹងអានឹងប្រហែលជាបើលោកគ្រូអ្នកគ្រូគាត់កែគាត់នេះបានឃើញពីភាពខុសគ្នាតំណងជាគាត់មិនថាអីពួកយើងទេបាទឥឡូវគ្រូទៅសេប៉ុណ្្នឹងសិនណាឲ្យយើងដឹងថាអាសភៅក្រមជំនុំទំនៀមទម្លាប់គេអត់មានស្អីទេអមួយទៀតរដ្ឋសិទ្ធណារដ្ឋសិទ្ធនេះក៏ពុទ្ធិសែននៅក្នុងសភៅក្រមជំនុំគឺពុទ្ធិសែនពុទ្ធិសែនឥឡូវតួអង្គសំខាន់នាងពៅមួយទៀតហ៎ដាក់នាងពៅអញ្ចឹងហើយនឹងម្ដាយដៃមីងទាំង11ម្ដាយធំឥឡូវប៉ុណ្ណេះអូនហេងសួរតែម៉េចមិញថានាងកំរៃនឹងជាកូនរបស់ពីណាសន្ធមេសន្ធមេហ្នឹងមានកូនជាមួយដាក់តែបងមានកូនដៃអរគុណណាស់ហ្នឹងអត់ដឹងខ្ញុំមានកូនមួយពីណាខ្ញុំមិនចឹងអូនសន្ធមេមានកូនជាមួយប្តីគាត់ម៉ែនេមានកូនជាមួយប្របាទរដ្ឋសិទ្ធនេះមិនកើតដោយសារតែនាងសន្ធមេហ្នឹងចេញមកតាមរហូតនាង12ហ្នឹងបានជួបប្របាទរដ្ឋសិទ្ធហើយអង្ការហាត់ឯបានចេញតាមរហូតនាង12ព្រោះនាង12រត់ពីនោះមកអង្ការនាងសន្ធមេនេះយកនាង12ទៅដើម្បីអីឲ្យទៅមើលថែនាងកងរៃអញ្ចឹងកងរៃនេះយកឲ្យអញ្ចឹងសរុបមកនាងកងរៃគឺជាយ៉ាងណាក៏បកកែតែ
យាយពីតាស្អីមកអរគុណអូនអូនមើលអូនចាំបានថាសភឹកដែរអូមើលរឿងអូអរអរគុណអូនតាមពិតគ្រូអត់ដឹងច្បាស់ថាកូនបកកើតអីក៏មិនបកកើតគ្រូអត់ដឹងលើរ៉ៃហ្នឹងណាអូនអាហ្នឹងនិយាយគ្នាច្បាស់ជាងមកយើងគ្រាន់តែដឹងថានាងកងរៃនេះគឺជាកូនរបស់នាងសន្ធមារអញ្ចឹងបើថារឿងកូនរបស់មនុស្សហើយក៏កូនចិញ្ចឹមអាហ្នឹងយើងអត់ច្បាស់ទេកន្លែងហ្នឹងណាអូនមិនថាអញ្ចឹងព្រោះយើងអត់អាចឆ្លើយបានទេតែកន្លែងហ្នឹងឥឡូវយើងកុំយកវាធ្វើជាបញ្ហាអាកន្លែងកូនពីណាមិនកូនពីណាណាព្រោះអត់អត់សំខាន់ទេកន្លែងហ្នឹងមកសំខាន់រឿងទាំងមូលរឿងទាំងមូលវិញថាតើរឿងហ្នឹងអាចលើកឧទាហរណ៍នៅក្នុងតែងសេចក្តីបែបណាខ្លះឥឡូវឧទាហរណ៍ឥឡូវគ្នាយើងវិញកងសួរវិញតាមយើងស្ដាប់មកមិញនេះរឿងកងរៃហោដងឥឡូវហោដងយើងធ្លាប់លើកទៅធ្វើឧទាហរណ៍ហ៎អូនចេញឧទាហរណ៍ហ្នឹងប៉ះលើប្រធានបែបណាអរេនិយាយបានអូននិយាយបានអឺកតញ្ញូហ៎អរគុណអូនទី1ឥឡូវអូនចេញថាកតញ្ញូឬក៏កតញ្ញូអំពីកតញ្ញូឥឡូវអូនណាទៀតធ្លាប់លើករឿងហ្នឹងទៅធ្វើឧទាហរណ៍អត់ដាល់ណាភាពស្មោះស្ម័គ្រភាពស្មោះស្ម័គ្របាទអរគុណអរគុណភាពស្មោះស្ម័គ្រអឺភាពស្មោះស្ម័គ្រយើងអាចនិយាយខ្លីថាភក្តីណាភក្តីភាពភក្តីភាពបាន2នេះបាន2នេះអត់ខុសទេត្រូវហើយឥឡូវយើងស្ដាប់មកមិញអាចលើកឧទាហរណ៍តើតួមួយតែងស្ដីអីទៀតអរហើយយ៉ាងមកទៅណោះឥឡូវយើងនិយាយពីកតញ្ញូនេះវិញយើងអានថាកតញ្ញូប្រែថាការដឹងគុណណាអានឹងការដឹងគុណយើងឯកភាពអត់ថារឿងនឹងអាចធ្វើជាឧទាហរណ៍នៅក្នុងតែងចិត្តដីតើទៅមានការដឹងគុណបានឯកភាពអញ្ចឹងជិញអូខេត្រង់ណាអារឿងដាក់ពាក្យមិនសូវលំបាកទេអារឿងដាក់ពាក្យហ្នឹងដាក់ពាក្យមិនសូវលំបាកទេតែយកសាច់រឿងមកនិយាយឡើយណាអឺមានអាកន្លែងពុទ្ធិសានយកផ្នែកមកឲ្យម្ដាយហើយនឹងម្ដាយមេងវិញហ៎ម្ដាយធំអូនឥឡូវបើអត់ឲ្យហៅថាម្ដាយធំអឺម្ដាយធំទៅណាអត់បញ្ហាទេប៉ុន្តែគ្រូចង់និយាយថាមិញនេះសកម្មភាពហ្នឹងអូនចង់និយាយថានៅពេលដែលគាត់យកផ្នែកហ្នឹងមកឲ្យដាក់ទាំង11រួមទាំងម្ដាយត្រូវជា12វិញហ្នឹងតែហ្នឹងយើងហៅថាកតញ្ញូមែនទេមានកន្លែងណាទៀតទេកន្លែងយកបាយឲ្យគាត់កន្លែងយកបាយអូនឃើញពុទ្ធិសានកាលនៅទូចគាត់ប្រឹងលេងលេងជុលមន់ឯមែននេះម៉ែនេះអស្មាស្អីគេហៅ fire មកគេនោះអាអើគ្នាមិនដឹងអ្វីអីលីតាគេថាអូនចឹងអាកន្លែងនោះមួយទៀតណាអូនល្អកន្លែងនោះមួយទៀតអញ្ចឹងនឹងការដែលគាត់លេងអញ្ចឹងបានគ្រូសួរបញ្ជាក់ថាលេងភ្នាល់យ៉ាងម៉េចខ្លះអញ្ចឹងគាត់លេងនឹងដើម្បីអីថាបើសិនជាគាត់ឈ្នះគាត់សុំតែបាយ12កញ្ចប់ទេតែបើសិនជាគាត់ចាញ់គាត់សុខចិត្តធ្វើតាមចិត្តគេឬក៏ទៅនៅបំរើគេសាច់រឿងនឹងគឺអញ្ចឹងណាអូនអញ្ចឹងថងនោះគឺយើងនៅសេតទៅមកការដឹងគុណនេះដែរបានមួយភក្តីភាពតើណាភក្តីភាពអឺ sister កងរៃយ៉ាងនេះ
Sister កងរៃយើងនេះគាត់ភក្តីភាពហើយអឺឥឡូវយើងថាភក្តីភាពតណាដែលបញ្ជាក់ថាគាត់មានភក្តីភាពអឺតាមថាអូនគឺគាត់ទុកចិត្តណាគាត់ណារៀបការមួយព្រះស្វាមីទៅគាត់បង្ហាញថាបងអានេះស្គរជីនឹងទូងក្តុងទៅចញ្ញាវុធចញ្ញសាសនាវុធផ្សេងផ្សេងអាវុធហ្មងគឺដល់បានជារឿងហ្នឹងណាអើកាត់កាត់នេះយកទៅអញ្ចឹងអូនអញ្ចឹងគាត់បង្ហាញទៀតអឆ្នាំនេះព្យាបាលផ្នែកហានេះជារឿងនេះអានេះគឺកៅផ្នែករបស់នាងទាំងដល់ពេលអូនប្រាប់ខ្ទេចហ្មងអញ្ចឹងបង្ហាញអំពីគាត់មានភក្តីភាពអញ្ចឹងកងរៃភក្តីភាពហ៎រហូតដល់ពុទ្ធិសានចេញទៅទាំងកដាយុបកងរៃគាត់ទៅតាមគាត់ថា please stop baby please stop wait គាត់ធ្វើអញ្ចឹងdon't leave me alone កុំទុកអូនឲ្យនៅតែឯងឯកោប៉ុន្តែទីបំផុតពុទ្ធិសានគាត់ធ្វើមិនខ្ចីហើយគាត់ទូអដើម្បីរៀនរឿងបានគាត់បាច់ឆ្នាំទៅមែនទេបាច់អីគេហ៎បាច់ឲ្យខ្លាចជីខែនំឲ្យខ្លាចជីសមុទ្រជីអីចឹងដើម្បីរៀនរឿងនាងកងរៃកុំឲ្យតាមអូនចឹងអាកន្លែងបាច់នេះមិនមែនយើងមិនមែននិយាយនៅក្នុងនៃថាភក្តីភាពទេតែយើងចង់និយាយសកម្មភាពរបស់នាងកងរៃគឺគាត់មានភក្តីភាពអូនចឹងយើងមិនមែនគ្រាន់តែនិយាយថាភក្តីភាពមួយម៉ាត់ប៉ុណ្ណឹងខាងដូចជានាងកងរៃមានភក្តីភាពស្អាប់យើងអត់បង្ហាញផងតើណាដែលគាត់មានភក្តីភាពអូដូចជាគាត់ដើរបង្ហាញរៃរាប់រឿងឆ្នាំរឿងអីប្រាប់ព្រះស្វាមីចឹងទៅអូនតាណេះចឹងទៅក្នុងឯងកន្លែងយកបន្ទុកអូអាមួយទៀតយើងរឿងកងរៃក៏អាចចេញដេប៉ាខ្វឹបមកបន់ស្រន់អានេះគេនិយាយអំពីជំនឿនៃការបន់ស្រន់ថាគេបន់ស្រន់យើងអាចនិយាយបានតេតងមួយការបន់ស្រន់ព្រោះតែងសេចក្តីខ្លះវាអាចដែរណាអញ្ចឹងអាលំអិតទៅនឹងដែរគ្រូនិយាយថាកាលណាយើងអានរឿងពេញហើយក៏រឿងឲ្យបានវែងបន្តិចយើងមើលឃើញលំអិតទៅនឹងហើយជំនឿបន់ស្រន់អូនឃើញនៅពេលដែលគេកត់ទៅបន់ទៅបានកូនប្រហែលអត់ទៅអត់កូនអត់កូននៅពេលទៅបន់មកណាយមកដង12អើយអានេះយើងចង់និយាយតែមិនថាជំនឿនៃការបន់ស្រន់នេះគឺមានតាំងពីយូរលងណាស់មកហើយអូនថានេះអញ្ចឹងហើយថ្ងៃនេះបន់អត់យើងនៅថាបន់ស្រន់ដដែលហ្នឹងអញ្ចឹងបើសិនក្នុងករណីដែលតែងសេចក្តីគេនិយាយតាក់ទងមួយការបន់ស្រន់នេះរឿងអីរឿងភ្នំនាងកងរៃចូលផ្លុកអត់ដឹងឃើញឯនឹងដល់ឯណាមិននឹកឃើញខ្ញុំអីដែរអូនអឥឡូវមួយទៀតតាក់តងជាមួយនឹងអីទៀតអូនណាមិននឹកឃើញអីឯសាសនាតាក់តងមួយពុទ្ធសាសនាឬក៏ទ្រឹស្ដីកម្មផលមានអីមានចូលទេមានទ្រឹស្ដីកម្មផលអឥឡូវយើងថាកម្មផលនេះគេចង់សំដៅថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អូនយើងមើលនាងទាំង12មិញកែអូនសិលាបន្តិចត្រង់ថានៅក្នុងរឿងតែពិតគេនិយាយពីជាតិមុនបិបាកដែរដោយសារក្នុងសភៅរឿងកងរៃនេះការសង្ខេបបែបផ្សេងគ្នាអញ្ចឹងតែអាតេតងមួយខ្វេះផ្នែកនេះគ្រូអានប៉ះកន្លែងខ្លះក៏គេនិយាយពីជាតិមុនដែរដោយសារជាតិមុនអ្នកទាំង11អ្នកនោះគាត់ខ្វេះផ្នែកត្រីទាំងអីទាំង2ទាំងសងខាងដល់អានាងពឺតែមកជាហៀងឯងចឹងតែពេលដោយសារកម្មផលហ្នឹងណាមិនបានខ្វេះទេអាចដូចយើងដោតត្រីហ្នឹងដាក់ដែរហូរត្រីហ៎ដាក់ត្រីងាប់មិនអានេះមកបបួលគ្រូជាប្រសងឲ្យយើងដោតត្រីអូ
និយាយថាពេលពួកអ្នកឯងរោត្រៃអ្នកឯងធ្វើមិនដឹងស្អីក៏អាចកើតឡើងបានដែរនៃរោត្រៃនេះម៉ែនេះបងប្អូនបាទកុំថាឡើយផ្នែកអ្នកខ្លះខំក្បាលត្រៃឲ្យវានឹងស៊ីនោះឲ្យវាងាប់ទៀតបងឯងទេយកមកស្លស្រាប់បងណែបងប្អូនចាក់ចំណោះទិញគេអានឹងពឹងលើបងប្អូននឹងឯងឥឡូវយើងនិយាយពីកម្មផលនេះនិយាយពីកម្មផលថាអ្នកទាំង11គាត់ខ្វេះផ្នែកត្រៃឬក៏ចាក់ផ្នែកត្រៃទៅទាំង2តែនាងពៅតែមួយអញ្ចឹងកម្មផលនឹងមកឃើញថានាងទាំង11អស់លីងផ្នែកទាំង2ដល់នាងពៅអស់តែមកខាងនៃកម្មអានឹងកម្មផលហើយកម្មផលមួយទៀតនាងសន្តមេសន្តមេគាត់ធ្វើអំពើអាក្រក់មែនទេសន្តមេគាត់ធ្វើអំពើអាក្រក់អត់ឃើញគាត់និយាយពីទ្រឹស្ដីកម្មផលមួយយើងលើកបានពី3ចំណុចបាត់ហើយសន្តមេនេះគាត់ធ្វើអាក្រក់ហ្មងគាត់តាមចាប់នាងទាំង12ហ្នឹងព្យាបាទរហូតដល់គាត់ធ្វើពុតជាឈឺរហូតដល់ឲ្យប្របាទរដ្ឋសិទ្ធិហ្នឹងទៅខ្វេះផ្នែកនេះទាំង12ធ្វើអាក្រក់ដល់ទីបំផុតត្រូវបានអ្នកណាសម្លាប់ពុទ្ធិសាត្រូវបានពុទ្ធិសាហ្នឹងសម្លាប់បាត់ទៅហើយដល់ពេលយើងនិយាយពីផលល្អវិញកម្មផលដែរឧទាហរណ៍មួយទៀតផលល្អមួយទៀតនោះគឺនិយាយអំពីពុទ្ធិសាចុះគាត់ជាមនុស្សដែលមាននៅកតញ្ញូគឺការដឹងគុណអូនឃើញទេទីបំផុតគាត់បានក្លាយជាកូនរបស់ព្រះបាទរដ្ឋសិទ្ធិនឹងពេញសិទ្ធិហ្មងហើយចុងក្រោយគាត់បានគ្រងរាជនៅនគរនឹងចំនួន3ដានទៀតមិនចឹងអូនចុងក្រោយមិញអូនចឹងអានឹងដែលយើងបង្ហាញអំពីទ្រឹស្ដីកម្មផលរបស់ពុទ្ធសាសនាអញ្ចឹងមានន័យថារឿងពុទ្ធិសែននេះរឿងភ្នំនាងកងរៃនេះនិយាយតាក់ទងមួយកម្មផលក៏ត្រូវនិយាយតាក់ទងមួយថាធ្វើអំពើល្អបានល្អក៏ត្រូវនិយាយអំពីធ្វើអាក្រក់បានអាក្រក់ក៏ត្រូវនិយាយអំពីពុទ្ធសាសនាក៏ត្រូវដែរអូនតាមបានទេអញ្ចឹងโอเคនៅទៀតអូនមើលរមើលមួយទៀតមើលបាន5ចំណុចនេះរឿងនេះមកល្មមមិនលើឧទាហរណ៍បានច្រើនទេតាអូនមួយទៀតតាកតោមួយជំនឿខ្វះបញ្ញាអូនមើលនេះកាត់នេះយល់អសគ្រូអូនតាណាដែលតាកតោមួយជំនឿខ្វះបញ្ញាចៅអរំឯងរឿងមិញពីណាគេដែលចេះជឿបើឲ្យពីណាគេព្រះបាទរតនសិទ្ធិនេះគេប្រាប់ថាអូនឈឺនាងសន្តមេណាអូនឈឺយកផ្នែកពួកនោះមកឲ្យអូនព្យាបាលជំងឺដល់ឥឡូវម៉ែអត់រឿងនឹងមិញម៉ែអូនមិនដឹងថានាងសន្តមេហ្នឹងមកអួយប៉ុណ្ណាអូនឈឺ baby អូនឈឺយកផ្នែកនោះនាង12ទៅមកព្យាបាលហើយទៅនិយាយមួយពេទ្យទៀតតាមរយៈពេទ្យហ្នឹងឯងតាមរយៈពេទ្យហ្នឹងឯងទៅស៊ីសុខមួយពេទ្យទៅទៅប្រាប់ព្រះស្វាមីអូនឈឺ baby អូនឈឺនោះនាង12យកផ្នែកមកទៅយកផ្នែកគេមកដែរអញ្ចឹងចង់និយាយថាព្រះបាទរតនសិទ្ធិនេះប្រជាមែនហើយប៉ុន្តែអ្វីដែលសំខាន់គាត់នេះគាត់ជឿគេដោយគ្មានការពិចារណាអូនដឹងហើយអញ្ចឹងបើតាំងសេចក្តីតាក់ទងមួយអាការចេះតែជឿនេះក៏អាចលើករឿងពុទ្ធិសាននាងកងរៃនេះឬក៏នាងភ្នំនាងកងរៃនេះទៅធ្វើជាឧទាហរណ៍បានដែរអញ្ចឹងថ្ងៃនេះយើងនិយាយមកបានប្រហែលចំណុច5ចំណុចអូនឡើងថានាងកងរៃអូនយល់ថាមិនអាកន្លែងគាត់ស្លាប់នឹងអញ្ចឹងពុទ្ធិសានអត់មែនសម្លាប់គាត់ទេណាពុទ្ធិសានគ្រាន់តែធ្វើឲ្យមានទឹកសមុទ្រទឹកអីដើម្បីកុំឲ្យនាងនឹងទៅទេប៉ុន្តែរឿងនាងបែកទ្រូងបែកឆ្លាមមិនសែតរហូតដល់ស្លាប់មិនអានឹងរឿងរបស់គាត់ទេសឹងខ្សោយពេកអត់ចេះចឹង
យើងកងរៃអត់រឿងម៉ោងដល់ឯងទេគ្រូយល់បានកងរៃអត់រឿងម៉ោងដូចអនឯងទេគ្រូយល់ណាអូនមើលសម័យនោះគាត់មានបានរៀនកម្លាំងចិត្តយុទ្ធសាស្ត្រជោគជ័យនៅក្នុងវិថីស្នេហាណាគ្នានៅក្នុងនគរជាមួយនាងសន្ធមារហ្នឹងអងគេឲ្យជួបភ្លាមការភ្លាមមិនដែលបានជួបប្តីណាការក្រឹបបងអានេះឆ្នាំនេះបេប៊ីអានេះឆ្នាំអានេះស្គលជីណានេះចឹងគាត់អែប៉ុន្តែយើងបន្តគាត់កើតទេអត់មិនត្រូវបន្តទេហើយក៏អត់ត្រូវបន្តពុទ្ធិសែនដែរប៉ុន្តែអញ្ចេះយើងអាចលើកឧទាហរណ៍មួយចំណុចទៀតបានអាចបង្ហាញអំពីថាភាពថ្លឹងថ្លែងរបស់ពុទ្ធិសែនអាកន្លែងថ្លឹងថ្លែងគុណជាមួយនឹងប្រពន្ធម៉ែជាមួយនឹងប្រពន្ធគឺគាត់ជ្រើសរើសយកម៉ែហើយអនឃើញកន្លែងហ្នឹងមួយឯងមានន័យថាពេលដែលគាត់ទៅគឺគាត់ទៅបំណងរបស់គាត់ដើម្បីទៅយកកែវផ្នែកមកព្យាបាលម្ដាយតែចុងក្រោយគាត់មហោនេះវិញគាត់ដឹងទៅគាត់ធ្វើបន់អាហ្នឹងឯងដែលគ្រូនិយាយថាគាត់ដាក់គុណនេះជាចំណុចទី1អូនតាំងនេះអញ្ចឹងតាមពុតប្រពន្ធមិនមែនគាត់ចោលទេប្រពន្ធពីព្រោះនៅក្នុងរឿងហ្នឹងពេលដែលគាត់បានព្យាបាលផ្នែកម្ដាយហើយគាត់បានត្រឡប់ទៅវិញប៉ុន្តែត្រឡប់ទៅនឹងនាងកងរៃគាត់បានស្លាប់ទៅហើយអញ្ចឹងគាត់បានទៅធ្វើបុណ្យធ្វើអីឲ្យទេអញ្ចឹងយើងចង់និយាយថាម៉េចបើយើងនិយាយក្នុងនេះថាតែងសេចក្តីតាកតងជាមួយគុណហើយនឹងភក្តីភាពឬក៏គុណតាកតងជាមួយនឹងគឺថារវាងម៉ែឪជាមួយនឹងប្រពន្ធម្ដាយជាមួយនឹងអរតីឃើញថាពុទ្ធិសាននេះគាត់សម្រេចចិត្តយកម្ដាយហើយនឹងយកគុណនេះឯងអានឹងជាចំណុចមួយដែរមិនតាន់បានទេអញ្ចឹងអត់មានចម្ងល់អីសួរអីអូនបានអូនអឺតនីបានអូនអូនអីឈ្មោះអូនធុណាអូនធុណាសួរថាកន្លែងពិបាករដ្ឋសិទ្ធិនេះដែលគាត់យោនាងសន្ធមារហ្នឹងអូនតើវាតេកតងមួយការឆ្លុះអង្វែងអត់អូនថាម៉េចដែរឆ្លក់តែឆ្លើយមុនគេហ្មងណាឆ្លក់នាងកងរៃឯណាទៀតអើអានេះអតិតងមួយការឆ្លក់ហ្នឹងហើយអញ្ចឹងដាក់បានឆ្លក់តិតងមួយឆ្លក់អង្វែងអត់មិនឆ្លក់អាម៉េចរដ្ឋសិទ្ធិនេះយោនាង12យោមែនទេនាង12នោះពិបាករដ្ឋសិទ្ធិយកធ្វើពន្ធទាំងអស់ធ្វើកិច្ចហេសៃទាំងអស់តែដល់ពេលឃើញនាងសន្តិមានស្អាតយកមួយទៀតបារគ្រប់13មិនត្រឹមតែប៉ុណ្្នឹងទេអាចធ្វើតាមពាក្យរបស់នាងសន្តិមានទៀតនាងសន្តិមានក៏លោកបានតាមចិត្តទៀតអញ្ចឹងមានថាឆ្លក់ហើយឆ្លក់ហើយវែងទៀតមិនឆ្លក់ធម្មតាទេបាទនាងសន្តិមានហ្នឹងយកខោផ្នែកនាងតាម12វាទៅអរគុណអូនជាសង្សាត់ឫសាយគាត់យកទៅធ្វើយើងគាត់ធ្វើបាបគាត់តាមធ្វើបាបហ្មងមិនបានធ្វើបាបដឹងមិនបានធ្វើបាបអត់បើហ៎ចិត្តមិនទៅទៅអេសតហេតផលអីប៉ុន្តែយើងឲ្យនឹកថែមហេតុអីបានជានាងសន្ធមារហ្នឹងទៅតាមជាបាបអ្នកទាំង12ហ្នឹងពូចាំបងបងទី2នៅខំចាំទុកស៊ីអូអូនអូនអីពេលតាមអូនទាំងអស់ណាខ្ញុំតាមបានស្ដាប់លឺផងអូនអត់ស្ដាប់ទេ
អូនងុយចឹងចឹងហើយដែរអូនតែអូនថាស្ដាយនាងសន្តិមេស្ដាយអត់បានស៊ីនឹងទី12ហ្នឹងនឹងតាមរហូតហ្មងអូននេះថាម៉េចវិញខ្ញុំថាដោយសារខ្លាញ់នាងទី12ហ្នឹងហត់ទៀតហត់ទៀតអូនតែពិតដោយសារតែឥឡូវហេតុផលហ្នឹងវាទៅហើយអូនឯងរឿងកម្មផលក៏ដោយខ្លាច់រត់ក៏ដោយសិតសិតថាទៅហើយតែរឿងមួយដែលនាងសន្តិមេខឹងខ្លាំងនោះតំណងជីបែកកាអូនដោយសារតែនៅពេលដែលយោនាងទាំង12ទៅចិញ្ចឹមនេះតាមពិតបំណងដើម្បីឲ្យមើលថែនាងកងរៃហើយប្រាប់ទៀតថាកន្លែងនេះកុំទៅកន្លែងនេះលអាងនឹងអត់កើតទេទៅចេះមួយចុះពីរតាមពិតអាលអាងដែលគាត់ហាមនាងទាំង12មិនឲ្យទៅនឹងដោយសារអីដោយសារកន្លែងនោះគាត់ទុកសម្រាប់ជាអាហារទុកស្បៀងទុកអីមកគាត់ស៊ីអញ្ចឹងដល់ពេលចៃដន្យនាងពៅនឹងហើយនឹងនាង12នឹងបានដឹងរឿងហ្នឹងអញ្ចឹងវាត្រូវបែកការអស់ដល់បែកការអស់ចាប់ដើមតាមសងសឹកហ្មងហើយវាបាក់ដែរអាពេលតាមសងសឹកទៅមិនធម្មតាសងសឹកអត់បានហើយទៅដល់ឆ្លៀតអាពុទ្ធិសែនកូននាងពៅនឹងរស់បានទៀតអញ្ចឹងវាកាន់តែខឹងឡើងហើយកើតរឿងផ្សេងផ្សេងថាហែងទៅដល់ស្មើណាឲ្យស៊ីស្មើនឹងមែនណាមីស្ទ័រអ៊ីសៃមីស្ទ័រអ៊ីសៃកប់កប់មែនណាក្រឹបដល់ស្មើណាកាស្មើនឹងទៅដល់កាមែនអត់មែនចង់សួរថានាងកងរៃនឹងជាយៈឬក៏ជាមនុស្សធម្មតាអរគុណអនងនងនាងកងរៃជាអីមនុស្សយៈយៈនេះប្រែកណាដូចថាតែសែនមកយៈតែនេះទៅចង់ទៅបាំងយើងជាឥឡូវយើងថាមនុស្សហើយយៈយើងអត់ដឹងថងថាបើសិនជាកូនបកើតរបស់នាងហ្នឹងវាគួរតែវាគួរតែយៈហើយមួយទៀតបើយើងថាមនុស្សដូចអូនថាងជាកូនដែលនាងសន្តិមានឹងរើសមកអញ្ចឹមឬក៏ទៅតាមរយៈតាអីស្អីឲ្យអញ្ចឹមអាហ្នឹងក៏វាសមហេតុផលមួយយ៉ាងប៉ុន្តែដែលយើងសន្និដ្ឋានថាយៈច្រើនជាងនោះដោយសារនាងសន្តិមាបជាច្បាស់ណាទៅដល់ស្មើណាស៊ីស្មើណឹងមនុស្សស៊ីមនុស្សកើតអត់មែនទេឡើយហ្នឹងប៉ុន្តែបើសួរគ្រូថាអញ្ចឹងនាងកងរៃយៈអីមនុស្សគ្រូអត់ដឹងទេព្រោះបើយើងមតិយើងថាងកូននឹងជាកូនចិញ្ចឹមក៏វាហេតុផលមួយយ៉ាងតែបើយើងថាយៈក៏វាហេតុផលមួយយ៉ាងព្រោះនាងសន្តិមេបជាហើយទៅដល់ស្មើណាស៊ីស្មើនឹងចុះឆបថាកូនចិញ្ចឹមមិនបាននាងសន្តិមេនឹងមានប្រៃហ៎អូដៃគូនិយាយខាងដើមហ្នឹងហ៎ចាអូមានប្រៃកូននិយាយដំបងហ្នឹងកូនឆ្លើយតាមបែបចាក់ខ្សែរ៉េតេគ្រូចង់អូនហេងមិនសួរថាតើនាងកងរៃហ្នឹងនាងសន្តិមាអញ្ចឹងថានាងកងរៃកូនរបស់វេណាគ្រូក៏និយាយថាជាកូនរបស់ប្តីនាងសន្តិមាហ្នឹងអានោះគ្រូឆ្លើយតាមបែបចាក់ខ្សែត្រង់ថាមិនតន់ដឹងថាកូនចាំឬក៏កូនបកើតមិនតន់ដឹងថាមនុស្សឬក៏យៈប៉ុន្តែបើយើងវិភាគមួយចំនួនវាទៅជាវិធានវិភាគសារនេះបើយៈក៏មានហេតុផលបើមនុស្សក៏មានហេតុផលតែបើយៈច្បាស់ណាអាសំណេរឯកតសេនេះទៅដល់ស្មើណាញ៉ាំស្មើនឹងដូចដូចអស់ហ្នឹងលះហេតុផលតែប៉ុណ្ណឹងប៉ិនមិនគួរគេយករឿងហ្នឹងមកធ្វើឲ្យពួកអ្នកឯងឈឺក្បាលទេពេលប្រឡងមែនទេសំខាន់មកដល់នេះនេះយើងមើលមករឿងប៉ុណ្ណឹងយើងអាចលើកឧទាហរណ៍បានដល់5 6ចំណុចតែបើយើងអត់វិភាគហូរចាញ់ឃើញហ៎បានកតាញូហ្នឹងអូនចិញ្ចកតាញូមួយអូនណាភក្តីភាពអូនធូណាភក្តីភាពក្រៅហ្នឹងអា4នេះយើងរកអត់ឃើញសោះអូនអស់សំណួរណាអញ្ចឹងណាអញ្ចឹងថ្ងៃនេះតែប៉ុណ្្នឹងទេហើយស្អែកអូនណាឡើងសម្បត្តិបង្ហាញរឿងអានរឿងអីអ្នកតាខ្ញុំ
អ្នកតាក្លឹងមឿងអូនតនេអាចទៅមើលរឿងនឹងខ្លះខ្លះដើម្បីទុកត្រៀមសំណួរសួរអូនសៀងពេណាអូនអញ្ចឹងអរគុណអូនថ្ងៃនេះយើងជួបគ្នាប៉ុណ្្នឹងចុះសុខសប្បាយទាំងអស់គ្នាអូន